ឲ្យលៀកកំពង់កដោះសាច់កំពង់ក អ្នកជំងឺមហារីកគេគេគេឆាន់ដើម្បី តប់ស្កាត់ តប់ស្កាត់មិនឲ្យមហារីកអាហ្នឹង ឆាន់ហ្នឹងបាន ដាំម្សាអញ្ចឹងដាំរងមកក្តាប់ មកក្តាប់ទៅ យើងហាលឲ្យស្ងួត កណា ហើយមានខ្ទុះមានអីគឺជេរហើយ ដើមតាត់អូតយកធ្វើអីអាហ្នឹងដើមហ្នឹង កំពង់កឲ្យលៀកកំពង់កដោះសាច់កំពង់ក អីធ្វើមិនចឹង ដាំទឹកឆាន់ មកចាប់ ដាំប្រហែលកំស៊ីវ ដាំម្សាអញ្ចឹងដាំរងមកក្តាប់ មកក្តាប់ទៅ យើងហាលឲ្យស្ងួត កណា ហើយមានខ្ទុះមានអីគឺជេរហើយប៉ុន្តែ កណាហ្នឹងបញ្ហាកខ្លាំង ដាំអូតប៉ុន្តែដាំអូត ដាំអូត ណា អង្គពីហើយ អាហ្នឹងនឹងកាពះអត់នៅកណាកាពះដែរ ដាំបេមបេមហ្នឹងទេ អូប៊ីមបេបផាអីនៅលើ នេះលោកមានជំងឺដុះសាច់កំពង់កដូចកណា ជាទេ ហើយហើយគាត់ថាវានៅឡើងវិញ ប៉ុន្តែឆាន់តាមមួយកែវគឺព្រឹកឡើងតែសង្កេតមកគឺឈប់ឈឺហើយ អឺ ខ្ញុំមិនលោកជាតិទេ អាចារ្យភ្នំលោក មិនទេ ឈឺយូរហើយ ជាហូត វាមិនដាច់មែនប៉ុន្តែគាត់ថាវាចម្រោះពួកអាជាតិពុលអីអី ឆ្នាំហ្នឹងខ្មែរយើងហៅឆ្នាំសត្វអូត ហ្នឹង ណាសត្វអូតពេលវាវាវា ឃើញ ដាច់ កូនវាបាក់ជើង វាបាក់ជើងអីឬក៏វាខំអីអីវាទៅស៊ីឆ្នាំហ្នឹង គេឲ្យយកមក បានគេ បាក់ ដាក់ឈ្មោះអញ្ចឹងណា អូ ណាឆ្នាំអូត វាបាត់កូន សត្វអូតសត្វស្លាប់ កូនកូនវា អូអាអូនស្លាប់ កណាអូតស្លាប់មានអាសត្វអូតកវែង អូអានេះពណ៌នេះវាប៉មតែមកមេឃវាយកដាក់ពេញកូនវាហ្នឹងបិទខាងបាក់ជើង កណា កណាណាកា ត តអានេះតឆ្អឹង អឺវាកាត់មិនបើអ្នកជំងឺមហារីកគេគេគេឆាន់ដើម្បី តប់ស្កាត់ តប់ស្កាត់មិនឲ្យមហារីកអាហ្នឹង ឆាន់ហ្នឹងបាន វាអាចតប់ស្កាត់ជំងឺមហារីកបាន តែថាសាច់យើងវាត្រូវដោះសាច់ទៅដោះមហារីកណាប៉ុន្តែឆាន់ទៅវាមិនទៅកើតទៅទៀតទេវាមិនទៅដោះទៅទៀតណា កណា អញ្ចឹងវាក្រាបឲ្យវិញហើយទៅជាអានេះតាមក្បួនរងនិយាយ ប៉ុន្តែតមតមអាហារហ្នឹង មកផ្អាប់ទាំងអស់ ណា របស់ផ្អាប់ អូបើសិនតែមានការអញ្ចឹងបានយួនអញ្ចឹងបានជនជាតិវៀតណាមសម្បូរដើមណានឹងថាខាងលើនោះក៏ដើមសម្បូរ តោនោះឥឡូវប្រមូលចង់អស់ហើយ អូ ប្រមូលកុមារបាច់អីហ្នឹង អូ ទាំងឡានកន្លះឡាននេះហ្នឹង